សូមអនុមោទនានេះគឺជាបទសរសើរព្រះធម៌ទេសនាស្មូតតែនេះខ្ញុំសារាមនីព្រះពុទ្ធត្រង់ប្រធម៌ទេសនាសំសាបានគុណ
ដល់ប្រប៉ៃបញ្ជាព្រះអង្គចង់អូសាបានស្ដាប់ម្ដងហើយ